ឥឡូវឯនេះមានមកបង្ហាញថាតើយើងផ្ដាច់សរសៃយ៉ាងម៉េចនេះយើងនេះនេះជាសរសៃពិតហ្នឹងនេះឃើញអត់សសហ្នឹងហើយយើងបាញ់ចឹងមកបាញ់ខ្លាំងចឹងមកបាញ់ឲ្យវារៀបចូលទៅក្នុងចំបើងវិញឲ្យវាដោះវាចាប់ដើមចាប់គាត់បាញ់ចឹងណាបាញ់វាខ្លាំងមកបាញ់ជោកព្រោះអីព្រោះដើម្បីយើងកុំឲ្យវាស្ងួតចំបើងលឿនដោយសារតែខែនេះគឺខែក្តៅខែខែ2ថ្ងៃទី23ឆ្នាំ2020 20 26ឥឡូវយើងបាញ់ស្រោចវាខ្លាំងដល់នេះនេះទៅសៃគេទៅសៃបាញ់វាអញ្ចឹងបាញ់វាជោកខ្លាំងពីលើវាបាញ់និយាយថាបាញ់ឲ្យសប់ឲ្យខ្លាំងអញ្ចឹងមកឲ្យវាជោកបាញ់ឲ្យយើងគ្របវិញគ្របដូចលើកមុនណាហើយយើងអឺរងចាំរយៈពេលប្រហែលជា2ថ្ងៃ3ថ្ងៃយើងបើកប្រហើបជើងទៅនេះមួយទៅនោះមួយមកហើយខាងនេះដូចថាខាងនោះមួយខាងនេះពីរមកហើយយើងវានឹងរីកធំហើយកាត់រវងរយៈពេលស្រោចផ្ដាច់សរសៃយ៉ាងយូរមួយអាទិត្យយើងបានកាត់ហើយ។